បាទសួស្តីដល់បងប្អូនបាទសមាជិក 3E ទាំងអស់បាទហើយក៏ជម្រាបសួរដល់បងប្អូនជនរួមជាតិបាទទាំងក្នុងនិងក្រៅប្រទេសឥឡូវនេះគឺ 3E កំពុងតែដំណើរការឆ្ពោះទៅមុខជាបណ្ដាបណ្ដាគឺជំហានគីងគក់បាទជំហានគីងគក់បាទអ្នកណាគេយល់ច្បាស់ពី 3E គាត់ក៏ចាប់ដើមធ្វើទៅបងប្អូនណាគាត់មិនយល់ច្បាស់ក៏តាមចិត្តតាមនឹងទៅបាទព្រោះមនុស្សម្នាក់ម្នាក់គឺមានសិទ្ធិនៅក្នុងការធ្វើការងារផ្សេងផ្សេងគាត់យល់ថាគម្រោងណាល្អគាត់ធ្វើទៅគាត់យល់ថាគម្រោងណាដែលរកប្រាក់ចំណូលបានគាត់គាត់ធ្វើទៅអញ្ចឹងក្រុមហ៊ុនម្នាក់ម្នាក់គឺគេតែងតែមានថាមាននៅចំណុចខ្លាំងរបស់គេក្រុមហ៊ុនគេគេថាគេល្អក្រុមហ៊ុនយើងយើងថាក្រុមហ៊ុនយើងល្អអញ្ចឹងវាជាសិទ្ធិនៃការសម្រេចចិត្តរបស់បងប្អូនដែលជាសមាជិកដែលគាត់ចូលរួមបាទអរគុណផងដែរបងប្អូនដែលបានចូលរួមឲ្យទុកចិត្តទៅលើគម្រោង 3E របស់ខ្ញុំហើយឥឡូវនេះគឺសមាជិកគឺកាន់តែកើនឡើងកើនឡើងហើយខ្ញុំជូនពរឲ្យបងប្អូនទាំងអស់គ្នាចាប់ដើមធ្វើជាមួយគ្នាព្រោះ 3E នេះបាទហើយខ្ញុំបានបញ្យលការពីលើកមុននិយាយពី why 3E why 3E ថាមូលហេតុអ្វីដែលបងប្អូនត្រូវសម្រេចចិត្តធ្វើ 3E កាលភាគ1ណាបាទថ្ងៃនេះគឺខ្ញុំនិយាយភាគបញ្ចប់បាទសម្រាប់បងប្អូនថាហេតុអ្វីបានជាបងប្អូនធ្វើជាមួយនឹងគម្រោង 3E នឹងធ្វើអីធ្វើមិនធ្វើគម្រោងផ្សេងទៅហេតុអីបាទតែខ្ញុំត្រូវជ្រើសរើសយក 3E ចឹងយើងត្រូវមានអាគំនិតនឹងមួយហេតុអីបានត្រូវយក 3E មនុស្សយើងធ្វើអីមួយសិតតែមានមូលហេតុដែលត្រូវធ្វើបងប្អូនដូចខ្ញុំមូលហេតុអ្វីបានខ្ញុំបង្កើត 3E ចឹងចឹងបងប្អូនមើលក្នុងវីដេអូនៅក្នុងអឺ page របស់ខ្ញុំណាមើលទៅមើលវីដេអូរបស់ page ខ្ញុំទៅឃើញហើយបាទឬក៏មើលនៅក្នុង YouTube ចឹងយើងមាន YouTube បាទយើងមានអឺ page បាទមាន channel YouTube និងមាន page ជាផ្លូវការរបស់យើងបាទ page ផ្លូវការគឺ 3E Official បាទណាអញ្ចឹងបងប្អូនមើលទៅចាលណាក្នុងហ្នឹងទៅហេតុអីហេតុអីបានយើងត្រូវចូល 3E ហើយខ្ញុំបាននិយាយមុនមុនហើយបាទចូល 3E គឺចំណាយដើមទុនតិចតួចហើយដើមទុនរបស់បងប្អូនគឺបានផលត្រឡប់ទៅវិញភ្លាមភ្លាមតែម្ដងវាអត់ខុសអីដែលបងប្អូនទិញនំ1000រៀលនំកងនំក្រូច500រៀលបងប្អូនហុច500ទៅឲ្យគេ500រៀលឲ្យគេគឺបងប្អូនបាននំកងឬក៏នំក្រូចមកបាទណាវាអត់ខុសគ្នាទេអញ្ចឹងប៉ុន្តែពេលបងប្អូនទិញហើយគឺចប់មែនទេបងប្អូនអត់បានអីមកវិញទេវាអត់ខុសគ្នានៅពេលដែលបងប្អូនទិញម៉ូតូទិញឡានបាទទិញទូរស័ព្ទទំនើបទំនើបបងប្អូនឲ្យលុយគេទៅហើយបានទូរស័ព្ទមកប្រើបានម៉ូតូមកប្រើបានឡានមកប្រើហើយក៏ចប់ទៅមែនទេចឹងអត់បងប្អូនទៅផ្សារទៅទិញអវ៉ែអវ៉ាន់ទៅទិញនំទៅទិញណែកទៅទិញអង្ករទៅទិញអឺម្ហូបអាហារណាសាច់ជ្រូកសាច់មាន់សាច់ទាសាច់ត្រីទិញអ្វីៗផ្សេងផ្សេងតាមម៉ាតហូបរបស់របរហូបចុកណាដូចជាកាហ្វេណាដូចជាអីហ្នឹងឬក៏បងប្អូនទិញនៅតាមអឺអឺស្អីគេ network ប្រព័ន្ធ system network ដទៃដទៃទៀតក្រុមហ៊ុនអឺអាហារបំពន់ដទៃដទៃទៀតបងប្អូនចូលរួមជាមួយគេបងប្អូនបង់លុយគេបងប្អូនយករបស់របរមកមែនទេបាទហើយក៏អឺដូចជាម៉ូតូឡាននេះបងប្អូនទិញមកយកម៉ូតូឡានទូរស័ព្ទមកប្រើហើយក៏ចប់ទៅមែនអត់ចឹងអត់តែ 3E នេះមិនដូចនេះឡើយមិនអញ្ចឹងទេបងប្អូន 3E នេះមានចំណុចពិសេសខ្លាំងហើយវាខុសពីក្រុមហ៊ុនដទៃទៀតក្រុមហ៊ុនគេគេល្អបែបគេទៅតែបងប្អូនធ្វើការប្រៀបធៀបថាហេតុអីត្រូវចូល 3E ទី1យើងមើលផលិតផលអូផលិតផលគាត់បើសាច់ជ្រូក1គីឡូ17000យើងយកលុយ17000ទិញបានជ្រូក1គីឡូគាត់មានគេចំណេញពីយើងផងគាត់ទិញមក17000លក់17000វិញហ្នឹងឃើញទេមិនគេចំណេញលើបងប្អូនលក់ដោយតម្លៃដើមតម្លៃទីផ្សារឬក្រោមតម្លៃហើយផលិតផលក្នុង 3E នេះគឺជាផលិតផលដែលបងប្អូនហូបប្រចាំថ្ងៃអង្ករបាយហូប ភោជនីយដ្ឋានអីផ្សេងផ្សេងដែលបងប្អូនត្រូវចូលហូបរាល់ថ្ងៃណាសាច់ជ្រូកសាច់គោសាច់អីហ្នឹងឬក៏អាហារបំពន់អីផ្សេងផ្សេងដែលបងប្អូនត្រូវហូបអញ្ចឹងមានទាំងអស់ 3E ស្ករសំបីស្ករត្នោតក៏បងប្អូនមានដែរក៏មានដែរសំបីតែសេវាកម្មក៏បងប្អូនមានដែរបងប្អូនចង់បាញ់បាញ់អាចតែរហឺតសេវាកម្មអាចតែរហឺតបាទណាក្រុមហ៊ុនរបស់ប្រៃគឺបាញ់30ដងបាទ123 123ដុល្លារបងប្អូនទៅបាញ់ក្រុមហ៊ុនម្ដង10ដុល្លារចឹង30ដង300ចឹងយើងនៅតែធូរថ្លៃជាងចំណុចខ្លាំងរបស់ក្រុមហ៊ុនចំណុចខ្លាំងរបស់ប្រជានេះគឺត្រង់ថាយើង open mind យើងបើកចិត្តទូលាយគ្រប់ក្រុមហ៊ុនទាំងអស់អាចចូលរួមជាមួយយើងបានអ្នកចូលចូលក្រុមហ៊ុនណាក៏ដោយគឺចូលក្រុមហ៊ុនចូលជាមួយនឹងប្រជា 3E គឺជោគជ័យទាំងអស់គ្នាតែ 3E មិនទៅចូលមួយគេមិនគេមិនយក 3E ចូលជាមួយទេតែ 3E គឺចិត្តទូលាយណាក្រុមហ៊ុនកាហ្វេក៏អាចចូលរួមជាមួយយើងបានយើងយកកាហ្វេគេមកលក់តម្លៃទូថ្លៃយកលក់ឲ្យបងប្អូនទូថ្លៃបងប្អូនហ៊ានទៅទិញកន្លែងគេគឺថ្លៃតែបងប្អូនទិញកន្លែងនៅក្នុង 3E គឺថោកទាំងម្ហូបអាហារទាំងសាច់គោសាច់អីនេះស្ករត្នោតស្ករអីណាអាហ្នឹងសំខាន់ហ៎បងប្អូនយល់ទេចំណុចមួយទៀតដែលសំខាន់ 3E ដែលក្រុមហ៊ុនបណ្ដាក្រុមហ៊ុនដទៃទៀតពុំមានហើយបើថាតែមានមានតែក្រុមហ៊ុនអាងសរងក្រុមហ៊ុនធានារ៉ាប់រងក្រុមហ៊ុនធានារ៉ាប់រងគេឲ្យតែយើងស្លាប់ហើយឬក៏របួសធ្ងន់ធ្ងរទេហើយយើងត្រូវបង់លុយគេរាល់ខែបាទរាល់ខែរាល់ឆ្នាំតែ 3E គឺយើងទិញតែម្ដងយើងធ្វើទីផ្សារយកមានបង់រាល់ខែរាល់ឆ្នាំទេហើយ 3E គឺផ្ដល់ច្រើនមិនមែនផ្ដល់តែស្លាប់មិនមែនផ្ដល់តែអឺរបួសធ្ងន់ធ្ងរទេគឺផ្ដល់យើងច្រើនលើហ្នឹងអញ្ចឹងនៅពេលដែលបងប្អូនចូលនៅក្នុង 3E គ្រប់លក្ខខណ្ឌគឺបងប្អូនទទួលបាននៅប្រាក់កម្ចី loan ប្រាក់កម្ចី500ដុល្លារ500ដុល្លាររហូតដល់3000ដុល្លារបាទពិតពិតពីគម្រោងដែលយើងជួយគ្នានេះណាអញ្ចឹងក្រុមហ៊ុនដទៃទៀតអត់មានទេអញ្ចឹងយើងជួយនឹងលើអ្វីនៅពេលដែលបងប្អូនខ្វះខាតខ្លាំងបងប្អូនមានគ្រោះថ្នាក់ចរាចរណ៍ឬក៏ពិការភាពដោយមិនធ្វើអ្វីមិនបានឬក៏បងប្អូនមរណភាពឬក៏បងប្អូនត្រូវការរៀបអាពាហ៍ពិពាហ៍ឬក៏បងប្អូនកើតកូនបាទថាមានក៏មានបុត្រាបុត្រីគឺបងប្អូនអាចខ្ចីពីគម្រោង500ដុល្លារទៅ3000ដុល្លារសួរក្រុមហ៊ុនណាមានឲ្យប្រាក់កម្ចីហើយប្រាក់កម្ចីយើងនេះសោតគឺអត់មានការប្រាក់ទេអត់មានការប្រាក់ទេបងប្អូនណាហើយពេលដែលបងប្អូនសងមកវិញងាយងាយទៀតបងប្អូនគ្រាន់តែយកលុយដែលបងប្អូនសងហ្នឹងយកទៅទិញអ្វីនឹងក្រុមហ៊ុនចប់គ្រប់3000ដុល្លារឬគ្រប់500ដុល្លារហ្នឹងចប់អញ្ចឹងបងប្អូនចំណេញផលិតផលមកទៀតគិតទៅសងដូចជាអត់សងដដែលហើយដែលសំខាន់មួយទៀតបងប្អូនបងប្អូនធ្វើក្រុមហ៊ុនដទៃទៀតដទៃទៀតពេលដែលបងប្អូនចុះឈ្មោះហើយបងប្អូនត្រូវតែធ្វើបើបងប្អូនអត់ធ្វើគឺបងប្អូនអត់មានលុយធ្លាក់ទេតែក្រុមហ៊ុនតែគម្រោង 3E នេះបាទអត់មានក្រុមហ៊ុនអត់មានអីទេខ្ញុំមានក្រុមហ៊ុនមាន system អីទេណាបងប្អូនណាបាទគម្រោង 3E នេះគឺបងប្អូនមិនធ្វើទេចុះតែឈ្មោះរបស់ខ្លួនឯងបងប្អូននឹងបាន1ដុល្លារ1ដុល្លារលុតរហូតដល់ជាង40000ដុល្លារបងប្អូនណាខ្ញុំវានឿយណាយក្នុងការធ្វើ network ចង់10ឆ្នាំហើយបើមិនធ្វើមិនបានលុយបើមិនធ្វើមិនបានលុយចឹងខ្ញុំបង្កើតគម្រោងមួយទៀតថាយើងចុះឈ្មោះហើយជាសមាជិកហើយមិនធ្វើក៏មានលុយចូលដែរអស់ចាលហើយហ្នឹងអញ្ចឹងហេតុអីត្រូវចូល 3E គឺចូលកន្លែងហ្នឹងឯងអញ្ចឹងភាសាទៀតផលិតផលរបស់ 3E ធូរថ្លៃតម្លៃទីផ្សារតម្លៃក្រោមទីផ្សារស្មើទីផ្សារណាគឺជាប្រជែកមួយដែលលក់នៅក្នុងផលិតផលងាយលក់ងាយប្រើដើមទុនតិចងាយលក់គឺលក់ស្ករលក់ប៊ីចេងលក់ខ្ទឹមលក់សាច់ត្រីសាច់គោសាច់អីហ្នឹងបាទបងប្អូនណាបាទអញ្ចឹងគឺរបស់ដែលងាយលក់តតែគេឈប់ញ៉ាំបាយគេឈប់ញ៉ាំកាហ្វេគេឈប់ញ៉ាំសាច់អាហ្នឹងមិនលក់លែងដាច់តែយើងគម្រោងផ្សេងផ្សេងជួនកាលគេមិនបាច់ប្រើក៏បានដែរតែបាយមិនអាចអត់ហូបបានទេសាច់គោសាច់ជ្រូកសាច់មាន់ត្រីនេះគឺមិនអាចអត់ហូបបានទេត្រូវតែហូបមែនទេបងប្អូនបាទហើយមានអាប្រាក់កម្ចីឡូនដល់អត់ការប្រាក់ទៀតបាទហើយមានអាធ្លាក់1រៀល1រៀល1រៀលយើងគ្រាន់តែចុះមួយជាសមាជិកយើងបានអញ្ចឹងចំណុចពិសេសកន្លែងហ្នឹងហើយគេហៅ Y3E ហេតុអ្វីដែលត្រូវធ្វើ 3E តើយើងសម្រាប់ចិត្តធ្វើ 3E ដើម្បីអ្វីនេះគឺជាចម្លើយសម្រាប់បងប្អូនច្បាស់លាស់មួយមួយបាទអរគុណច្រើន។